ចរានេះគឺវែងណាស់បងប្អូននេះចាប់ពីទីតាំងនេះរហូតដល់ទីកន្លែងចាក់សោនោះគឺមានប្រវេទេនៃការកាត់របងផ្ទះបាយចេញឥឡូវបានផ្សារឡើងវិញហើយបាទនៅផ្ទះបាយនេះបាទកំពុងតែរៀបចំនៅឥដ្ឋបន្តទៀតនេះនេះខាងក្នុងប្រឡោះនេះបាទគឺងងឹតបន្តិចហើយបាទនៅចាប់បាំងខ្យល់បន្តទៀតនេះខ្វះបាទនេះគឺមិនទាន់បានរៀបចំในការដាក់បាំងខ្យល់រួចរាល់ទេបាទនេះបាទចំពោះដែកដែកគឺបានការកសាងនៃទ្វារទី6បានដែរបាទក្រុងទ្វារនេះគឺរៀបចំចំពោះទស្សនវិជ្ជានៃការកសាងព្រះវិហារវិញពុកម៉ែបងប្អូនណារៀបចំនៃការចាក់សសរបានច្រើនហើយពុកម៉ែបងប្អូនណាបន្តនឹងការរៀបចំនៃការក្រងដែកបាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមនឹងតាមដាន channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទក៏សូមបង្ហាញនៅបច្ចុប្បន្នភាពនៃការកសាងក្នុងវត្តសុទ្ធជូនពុកម៉ែបងប្អូនទស្សនាបាទទស្សនវិជ្ជានេះគឺទស្សនវិជ្ជានៅមុខខ្ញុំនេះគឺសាលាឆាននៃការរៀបចំនៃការកសាងនៃកម្មចដើចំហៀងបាទនិយាយចំហៀងនៅខាងអែបនឹងផ្លូវអែបជាប់នឹងរបងវត្តតែម្ដងបាទនេះគឺជារបងវត្តនៅផ្ទៃខាងក្នុងបាទនៅផ្នែកខាងក្នុងបាទចំហៀងខាងនោះកំពុងរៀបចំនៃការចាក់បាទនៃការចាក់ប្លង់សេអូយចាក់ប្លង់សេសូមអភ័យទោសបាទគឺរៀបពុំនៃការចាក់ធ្នឹមខាងលើនេះនេះគឺពុំនៃការចាក់ធ្នឹមខាងលើបាទបន្ទាប់មកចាក់នៅប្លង់សេទៀតមកផ្ទៃខាងនេះគឺចាក់រៀបចំនៃការប្លង់សេបាទប្លង់សេនៅខាងលើតែម្ដងបាទនេះបន្ទាប់មករៀបចំនៃការចាក់កម្មចដាបន្តបាទនេះគឺបណ្ដុះបាទចំពោះសសរនេះគឺរៀបចំការបណ្ដុះបណ្ដាបណ្ដាហើយនៅទីតាំងនេះបាទបាទកម្មចដានេះគឺវែងណាស់បងប្អូននេះចាប់ពីទីតាំងនេះរហូតដល់ទីកន្លែងចាក់សសរនោះគឺមានប្រហែលទៅ10ម៉ែត្រឯណោះបាទគឺបាទកម្មចដានេះប្រហែលជាទៀបនៃកម្មចដាមួយមួយគឺទៀបទេនៃការបាទសម្រាប់លោកយាយលោកតាចាស់ចាស់ក្មេងៗបាទងាយស្រួលនឹងដើរឡើងលើសាលាឆាន់នេះបងប្អូនគឺស្រួលណាស់នៃការដើរឡើងនេះបានមើលទៅបាននេះការកសាងមួយមួយគិតគូរដិតដល់ណាស់សម្រាប់ពុទ្ធបរិស័ទបានបាទកលេចមកមើលផ្ទះបាយវិញបងប្អូននេះផ្ទះបាយមកមើលកន្លែងប្លង់ទ្វារទី5បាទប្លង់ទ្វារទី5នេះក៏រៀបចំនៃការកសាងរួចរាល់ចិត្តរួចរាល់ហើយបងប្អូនគឺរៀបចំនៃការចាក់ខាងលើណោះបាទពុំក៏រៀបរាល់ហើយដែរណែណាពុំខាងលើនេះប្លង់ទ្វារទី5នេះគឺរួចរាល់ហើយបន្ទាប់មកនឹងការចាក់បន្តទៀតបាទនេះគឺរួចរាល់ហើយបាទនេះចំពោះផ្ទះបាយវិញបាទនេះផ្ទះបាយក៏រៀបចំនៃការផ្សារនៃដំបងវិញហើយបាទនេះផ្សារដំបងដែកគឺរួចរាល់ហើយនៃការផ្សារដំបងដែកលមុននៃការកាត់ចេញបាទការកាត់ចេញនៃរបងដែកនេះគឺកាត់ចេញហើយឥឡូវបានរៀបចំនៃការផ្សារឡើងវិញហើយបាទនេះបាទមុនដំបូងនឹងហើយជាមូលហេតុអ្វីទេនៃការកាត់របងផ្ទះបាយចេញឥឡូវបានផ្សារឡើងវិញហើយបាទនៅផ្ទះបាយនេះបាទមកមើលចំហៀងនៃសាលាឆាន់មកខាងទៀតនេះមានខាងនេះក៏ផ្ទៃខាងលើក៏រៀបចំមិនទាន់ដុះក្តារពុំទេនៃប្លង់សេខាងលើបាទថ្នាំខាងលើមិនទាន់បានដុះក្តារពុំទេគឺទុកឲ្យវាមាំសិនបាទនេះទុកឲ្យមាំសិនមិនទាន់មកនឹងការដុះប្លង់សេបាទចំពោះទឹកពីខាងក្រោមនេះការរៀបចំបង្អួចបាទបង្អួចនេះក៏រៀបចំបាទជាម៉ូតស្រស់ស្អាតដែរបងប្អូននេះគឺជាម៉ូតមួយបាទក៏មិនទាន់បានរៀបចំในការបោកបានមិនទាន់បានរៀបចំในការបោកទេនៃខាងនេះបងនៃជំហានខាងនេះបាទមិនទាន់បានរៀបចំការបោកទេបាទនេះបាទរៀបចំឥដ្ឋ20ទាំងអស់បាទនេះគឺផ្នែកជំហានខាងនេះបាទនៃការកសាងនៃសាលាឆាន់បាទបាទចំពោះខាងក្នុងនោះកំពុងតែរៀបចំនៅឥដ្ឋបន្តទៀតនេះនេះខាងក្នុងប្រឡោះនេះបាទគឺរងឹតបន្តិចហើយបាទពុកម៉ែបងប្អូនទស្សនាគឺខាងក្នុងគឺរងឹតនៃការកសាងសាលាឆាន់ផ្នែកខាងក្រោមតែម្ដងបាទនេះបាទចំពោះសាលាលួងនេះវិញក៏មិនទាន់បានរៀបចំในការប្រក់ផងដែរពុកម៉ែបងប្អូនគឺមិនទាន់បានរៀបចំការប្រក់ទេបាទចំពោះឥដ្ឋអូចំពោះឥដ្ឋនេះសូមអភ័យទោសចំពោះក្បឿងបាទក្បឿងក៏រៀបចំការដឹកមកដាក់ទីតាំងកន្លែងនៃការកសាងសាលាលួងរួចហើយពុកម៉ែបងប្អូននេះបន្តមកបន្តគឺរៀបចំនៃការប្រក់បន្តទៀតបាទនេះគឺមិនទាន់គឺក្បឿងបានដឹកមកដល់ហើយនៅទីតាំងសាលាលួងតែម្ដងបាទបាទក៏លេចទៅមើលខាងមហាកុដវិញពុកម៉ែបងប្អូនខាងដំបូលមហាកុដនោះកំពុងបាទអត់មានការអត់មានបានធ្វើអីទៀតទេថ្ងៃនេះបាទគឺរៀបចំនៃការបាញ់ដៃរួចរាល់ហើយផងដែរបាទណា។ បងប្អូនគឺបាញ់ដែករួចរាល់ហើយនៅដំបូលមហាកុដិនោះបងប្អូននេះនេះគឺបាញ់ដែករួចរាល់ហើយនៅចំហៀងខាងមុខនេះបាទចំហៀងខាងមុខនេះគឺបាញ់ដែករួចរាល់ហើយនៅរងចាំនៃការប្រក់ទេបាទសូម្បីតែបាំងខ្យល់បាទបាំងខ្យល់ក៏រួចរាល់ហើយដែរនៅដំបូលមហាកុដិបាទពោះផ្នែកខាងនេះវិញគឺរួចរាល់ហើយតែម្ដងបងប្អូននេះចំហៀងខាងមុខបាទចំហៀងខាងមុខនៃមហាកុដិគឺរួចរាល់ហើយในការបាញ់ដែកបាំងខ្យល់បាទក៏រួចរាល់ហើយអស់ហើយដែរបងប្អូនបាទនេះអូនៅបន្តិចបន្តួចនៃការបាំងខ្យល់បន្តទៀតបងប្អូននេះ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 ការរៀបចំនៃបាំងខ្យល់នៅចំហៀងខាងនេះដែកចុងជ្រុងខាងនេះបាទមួយមួយកម្មមួយកម្មគឺបាំងដាក់បាំងខ្យល់ទាំងអស់បាទគឺចិត្តរួចរាល់ហើយនៅបាំងខ្យល់បាទនេះគឺបន្តនៅចាប់បាំងខ្យល់បន្តទៀតនេះខ្វះបាទនេះគឺមិនទាន់បានរៀបចំនៃការដាក់បាំងខ្យល់រួចរាល់ទេបាទនេះបាទចំពោះដែកដែកគឺបានរួចរាល់ហើយในការបាញ់ដែកបញ្ចូលបាននេះរងចាំในការចាប់បាំងខ្យល់ហើយបន្ទាប់មកในការប្រក់តែប៉ុណ្ណោះបាទនេះមើលចំហៀងខាងនេះទៀតបាទនេះបាទចំហៀងខាងនេះក៏រួចរាល់ហើយដែរនេះនេះនេះគឺរួចរាល់ហើយដែរនៅតែបាំងខ្យល់តែប៉ុណ្ណោះបាទគឺបាំងខ្យល់នៅយូរបន្តិចហើយបងប្អូនបាទគឺបាំងខ្យល់រឿងយូរបន្តិចในការរៀបចំនៃការបាំងខ្យល់បាទបាទបាំងខ្យល់នេះគឺជាម៉ូដស្អាតផងដែរបងប្អូននេះគឺម៉ូដស្អាតណាស់ในការរៀបចំនៃការនេះនេះមួយម៉ូដម៉ូដមួយមួយស្អាតតែម្ដងបាទបាទនៅផ្ទៃខាងមុខទៀតនេះនៅផ្ទៃខាងមុខនេះនិងផ្ទៃខាងមុខនោះគឺរៀបចំនៃការដាក់នៅម៉ូដខាងមុខទៀតគឺរៀបចំនៅម៉ូដមុខបានមិនដឹងថាជារៀបចំម៉ូដអ្វីទេនៅមហាកុដិនេះបាទនេះក៏លេខមកខាងនេះវិញបាទខាងនេះក៏រៀបចំในការបានគ្រោងទ្វារបាទគ្រោងទ្វារឈើនេះក៏រៀបចំបានបញ្ចូលរួចរាល់ហើយដែរណាបាទគ្រោងទ្វារទី6នេះក៏បានបញ្ចូលហើយដែរនេះរៀបចំในការកសាងនៃទ្វារទី6បានដែរបាទគ្រោងទ្វារនេះគឺរៀបចំបញ្ចូលរួចហើយគឺអាធំតែម្ដងនេះនេះគឺមេធំណាស់បាទនេះបាទមេទ្វារនេះសមនឹងរបងខ្លះបងប្អូនគឺមេទ្វារនោះតូចទេណោះណោះគឺមេទ្វារដែលដោះចេញនោះគឺតូចទេបាទនេះគឺមេទ្វារថ្មីបាទគឺធំតែម្ដងបាទសមនឹងទ្វារបាទសមនឹងរបងផងបាទតែមើលហាកុដមើលពីចំណនេះទៅបាទបាទកសាងឲ្យពិតជាស្រស់ស្អាតណាស់បងប្អូននេះខាងចំហៀងនៃសាលាលួងវិញបាទចំហៀងសាលាលួងនេះក៏បានរៀបចំការសម្អាតជុំវិញនេះផងដែរទីធ្លាខាងនេះគឺរៀបចំការសម្អាតខ្លះខ្លះចេញហើយបាទនៅតែរៀបចំការកសាងបន្តទេប្រក់នឹងបាទនៅផ្ទៃចំហៀងខាងក្រោយនេះបាទនៅកម្មចរាខាងក្រោយនេះក៏រៀបចំការបូកបន្តទៀតដែរបាទថោងទ្វារបង្អួចមានការកសាងជាច្រើនទៀតបាទនឹងរៀបចំនៅការ៉ូបាទនៅការ៉ូក៏មិនទាន់រៀបចំដែរផ្ទៃខាងក្នុងសាលាលួងបាទនេះចំពោះទស្សនវិជ្ជានៅខាងអែបរបងនេះបាទមិនដឹងថារៀបចំការដាំអ្វីជាបន្តទេបាទនេះបាទបាទក៏លេខមកខាងស្ដាំដៃវិញផ្លូវស្ដាំដៃនេះគឺមុខសាលាលួងតែម្ដងបាទនេះគឺផ្លូវចេញទៅក្រៅបាទផ្លូវត្រង់នេះគឺចេញទៅក្រៅនេះផ្លូវមកខាងស្ដាំដៃនេះគឺទៅមុខសាលារុតលួងបាទនេះសូមបង្ហាញនៅទស្សនវិជ្ជាកន្លែងព្រះវិហារជូនពុកម៉ែបងប្អូនទស្សនាបន្តិចនៃការកសាងហាងព្រះវិហារសូមបង្ហាញនៃថ្មម៉ាតនៃរៀបចំនៃការ៉ូនៃសាលាលួងតែម្ដងបងប្អូននេះទស្សនវិជ្ជាបែបសម្អាតដែលគេភ្លៀងមួយមេបាទភ្លៀងមួយមេធំនេះសម្អាតចេញនៃថ្មម៉ាតនេះបងប្អូននេះគំរូនៃថ្មម៉ាតខាងនេះគឺពណ៌ធម្មជាតិតែម្ដងបងប្អូននេះនេះបាទពណ៌ធម្មជាតិស្រស់ស្អាតណាស់បងប្អូននេះបាទដាក់ទៅពិតជាស្រស់ស្អាតណាស់នៃការ៉ូនេះបាទនេះគឺពណ៌ស្រស់ស្អាតតែម្ដងបាទនេះនេះបាទក្បឿងក៏ស្រស់ស្អាតនៃការប្រក់សាលាលួងនេះបងប្អូននេះគឺពណ៌ស្រស់ស្អាតណាស់សំបីតែការ៉ូក៏ស្រស់ស្អាតដែរបាទនេះចំពោះទស្សនវិជ្ជានៃការកសាងព្រះវិហារវិញពុកម៉ែបងប្អូននេះរៀបចំនៃការចាក់សសរបានច្រើនហើយពុកម៉ែបងប្អូននេះបន្តនឹងការរៀបចំនៃការក្រងដែកបាទក្រងដែកបន្តទៀតនៃការរៀបចំនៃការកសាងទីតាំងព្រះវិហារនេះផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទនេះចំពោះការកសាងបាទសសរបានចំនួនច្រើនដើមហើយនៃការកសាងចាក់សសរបន្ទាប់មកខាងនោះបាទខាងនេះគឺរៀបចំការចងដែកបាទចងដែកសសរបន្តទៀតបាទចំពោះបងខាងនេះវិញនេះបងខាងនេះ។ ក៏រៀបចំនៃការចាក់ដែកខាងបាទសសរផងដែរណែណែណែបាទនេះនេះនេះពូរៀបចំនៃការមមាញឹកណាស់នៅទីតាំងកន្លែងកសាងព្រះវិហារតែម្ដងបងប្អូនបាទនេះបាទទីតាំងកសាងព្រះវិហារនេះពិតជាធំណាស់បងប្អូនបាទក៏សូមអភ័យទោសជូនពុកម៉ែបងប្អូនដែល comment បាន comment ថាមានតតឹងមានបណ្ដោយប្រមាណម៉ែត្រក៏សូមអភ័យទោសផងពុកម៉ែបងប្អូននេះគឺការប៉ាន់ស្មាន តែប៉ុណ្ណោះនៃការកសាងទីតាំងព្រះវិហារបាទបានប្រហែលជាទទឹងមានប្រហែលជា15ម៉ែត្របណ្ដោយប្រហែលជា25ម៉ែត្រមកនេះគឺជាបានការប៉ាន់ស្មានរបស់ខ្ញុំទេពុកម៉ែបងប្អូនគឺខ្ញុំមិនបាននៅការសួរជាងតែប៉ុណ្ណោះបាទអត់បានសួរជាងទេបាទគឺខ្ញុំបានផ្ដិតភាពនៅខាងក្រៅជូនពុកម៉ែបងប្អូនទស្សនាបាទក៏សូមអភ័យទោសដែរជាព័ត៌មាននេះគឺប្រហែលប្រវែងគឺប្រហែល ក៏ជាវាមិនប៉ិតទេពុកម៉ែបងប្អូនគឺប៉ាន់ស្មានในការភ្នែកតែប៉ុណ្ណោះបាទមើលទៅពីចម្ងាយមើលបាទប្រហែលទទឹងប្រហែលជា15ម៉ែត្រនេះទទឹងនេះក៏ខ្ញុំមើលទៅភ្នែកទេមើលទៅបាននេះប្រហែល15ម៉ែត្របាទបណ្ដោយប្រហែលជា25ម៉ែត្រតែប៉ុណ្ណឹងបាទនេះបាទចំពោះការកសាងនៅអាគារព្រះអង្គខ្មៅចិនទាំងសីវិញពុកម៉ែបងប្អូនណាខាងនេះក៏រៀបចំในការបាទចាក់រៀបចំការចាក់សសរបណ្ដាបណ្ដាហើយបាទនេះនេះនេះគឺដៃបានក្រងបានដៃដល់នេះហើយនេះនេះបានគ្រប់សសរហើយបាទបន្តមកនៃការរៀបចំការចាក់បន្តទៀតនៃសសរសាលាអូអាគារបាទអាគារព្រះអង្គខ្មៅចិនទាំងសីតែម្ដងនៃការកសាងនៅទីតាំងនេះបាទបងប្អូនបាទនេះបាទទស្សនវិជ្ជានៅការកសាងក្នុងវត្តសុទ្ធនេះក៏ខ្ញុំបាទក៏សូមបញ្ចប់ជូនពុកម៉ែបងប្អូនទស្សនាតែប៉ុណ្ណឹងជាចុងបញ្ចប់នេះក៏ខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនធ្វើដំណើរទាំងផ្លូវចិត្តផ្លូវឆ្ងាយប្រកបដោយសុវត្ថិភាពបាទសូមអរគុណច្រើនសូមជម្រាបលាបាទ។